ជើញ ខែមកកុំឈប់យើងត្រូវបន្តឈាម ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកកន្លែងរត់បណ្ដាថ្ងៃនេះគ្នាមកជួបមកជួបជាមួយអ្នកជ័យលេខ2លេខ1បងប្រុសខាងនេះបងប្រុសជ័យលេខ2លេខ1បងប្អូនអស់ចាំតែបងស្រីក៏ OK ល្អតែបាទអរគុណ បាទនេះគឺជាការបើកកម្មវិធីរត់ប្រណាំងនៅវេលាម៉ោង5ព្រឹកបងប្អូននេះគឺការបើកសម្ពោធការរត់ប្រណាំងបងប្អូនហើយមានការចូលរួមពីថ្នាក់ដឹកនាំជាច្រើនមែនទែនបងប្អូនមើលទៅក្នុងរូបភាពអាចស្គាល់អ្នកណាគេខ្លះអញ្ចឹងខ្ញុំបញ្ជាក់ថានៅក្នុងនោះគឺមានលោកជំទាវឈីវ៉ាជាអភិបាលខេត្តនិងលោកជំទាវមិថុនាពុទ្ធង រួមទាំងថ្នាក់ដឹកនាំជាច្រើនទៀតអញ្ចឹងក៏បានមកថតរូបជុំគ្នាទុកជាអនុស្សាវរីយ៍មុនពេលដែលយើងត្រូវរត់ប្រណាំងអញ្ចឹងណាបងប្អូនហ្នឹងហើយហើយបន្ទាប់មកនេះបងប្អូនឃើញហើយមានបងប្អូនជាច្រើនមែនតែនដែលគាត់មកចូលរួមក្នុងកម្មវិធីរត់ប្រណាំងនេះគឺមានរហូតទៅដល់ជិត1000នាក់បងប្អូនជិត1000នាក់បងប្អូនហើយបងប្អូនក៏ឃើញនៅអាវដ៏ស្រស់ស្អាតលេខ47ហ្នឹង គឺតំណាងឲ្យខួប47ឆ្នាំបងប្អូនហើយនេះគឺមានបងប្អូនគាត់មកជាច្រើន មានទាំងស្រីទាំងប្រុសរួមគ្នាអញ្ចឹងបងប្អូនច្រើនមែនតើអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់មករត់ប្រណាំងគឺអាចមករត់ប្រណាំងបាន នៅវេលាម៉ោង6ព្រឹកគឺយើងចាប់ផ្ដើមរត់អញ្ចឹងយើងអាចមកជុំគ្នានៅម៉ោង5ភ្លឺហើយនេះក៏មាន បងប្អូនក្រុមតន្ត្រីដែលគាត់ជាកាយរិទ្ធបងប្អូនគាត់មកលេងតន្ត្រីឲ្យខាងថ្នាក់ដឹកនាំចឹងបងប្អូនគឺការស្លៀកពាក់របស់គាត់គឺស្រស់ស្អាតមែនទែនហើយងាកមកមើលគឺយើងដល់មកគ្រប់ទងជាតិហើយបងប្អូនទី1គឺយើងគ្រប់ទងជាតិគឺជាភ្លេងជាតិតំណាងនៃប្រជាជាតិនៃចក្រកម្ពុជាហើយទី2គឺយើងរំលឹកពីបុព្វនិយាយទៅអឺវរៈកងទ័ពដែលពាក់លាបងប្អូនគឺ ក្តុកក្តួលមែនតើចាក់បត់ហ្នឹងនេះកំសត់បងប្អូនហើយនេះក៏បងបងបងប្អូនក៏គាត់មកជាច្រើនហើយក៏ស្ដាប់ការសន្ការសន្ទនារវាងថ្នាក់ដឹកនាំនិងបងប្អូនទាំងអស់គ្នាគឺលោកជំទាវមិថុនាពុទ្ធងបងប្អូនហ្នឹងហើយគាត់និយាយគឺបានក្បោះក្បាយមែនតើហើយព្រោះបងប្អូនព្រោះមែនតើការនិយាយរបស់គាត់ធ្វើឲ្យយើងមានអារម្មណ៍ថា កក់ក្ដៅមែនតើដែលមានថ្នាក់ដឹកនាំដែលមានវិជ្ជាជីវៈល្អអញ្ចឹងបងប្អូនហ្នឹងហើយហើយបងប្អូននេះក៏ខ្ញុំបានឃើញបងប្រុសគាត់កាន់នេះគឺជាជំនួយជនភៀសសឹកនៅខេត្តនៅខេត្តបន្ទាយមានជ័យបងប្អូនអញ្ចឹងបងប្អូនណាដែលមានលទ្ធភាពអាចជួយគ្នាម្នាក់បន្តិចម្នាក់ម្ដៃម្នាក់មួយជើងបងប្អូនហើយនេះគឺជាលោកជំទាវមិថុនាពុទ្ធង មានកិត្តិយសខ្លាំងណាស់ដែលបានថតរូបនិងវីដេអូជាមួយលោកជំទាវជារឿយរឿយៗហើយនេះក៏ខ្ញុំងាកមកសួរបងប្អូនថាត្រៀមខ្លួនហើយនៅគេថា OK បងត្រៀមខ្លួនរួចរាល់ហើយយោគេនិយាយដោយកម្លាំងចិត្តហ្មងណាអូសប្បាយចិត្តមែនតើអញ្ចឹងណាហើយនេះក៏បងប្អូនក៏ឃើញកាយរិទ្ធគេមុននឹងគេរត់គេលេងភ្លេងអញ្ចឹងណាបងប្អូននេះគេពងតែត្រៀមលេងភ្លេងណាឥឡូវម៉ោង 76បងប្អូនអញ្ចឹងគេចាប់ផ្ដើមរៀបចំឈរដើម្បីលេងភ្លេងដើម្បីរត់ប្រណាំងអញ្ចឹងបងប្អូនហ្នឹងហើយគឺអរគុណពួកគាត់មែនទែនហើយនេះគឺជាបងប្រុសដែលគាត់គាត់រត់បានលេខ1បងប្អូនហើយចាំមកស្ដាប់គាត់ទាំងអស់គ្នា មានអារម្មណ៍មិនដែរ4គីឡូជាងរៀងហត់ដែរធម្មតាឬក៏យ៉ាងម៉េចដែរ អត់ទេបងអត់ខ្លាំងដោយសារខ្ញុំទៅចាញ់គាត់តែព្រៀបបង អូ ចំណោទទីឡើង ផ្លូវឡើងភ្នំហ៎រៀងលំបាកបន្តិចណោះ បាទតែ OK បានថ្លៃអារម្មណ៍មួយដែរបងប្រេះហ្នឹង OK យេបើទេសភាពអ្នកកោះកុងគឺលើភ្នំអញ្ចឹងហី បានផ្លូវធ្វើស្អាតទៀត OK ហ្មងណាយ៉ាអូនេះមើលអ្នកលេខ1ហ៎បងប្អូនអែមហ្មងបងប្អូនអែមហ្មង ហើយនេះក៏ជាអ្នកដែលបានលេខ2បងប្អូនបេក្ខជនលេខ2ហើយនិងបេក្ខនារីលេខ1នេះគឺបេក្ខនារីលេខ1បាទគាត់បានលេខ1ខាងនារីបងប្អូននិយាយទៅមើលសាច់ពួកគាត់និយាយទៅអូយអែមអែមមែនតែនហើយនេះក៏ខ្ញុំបានសម្ភាសគាត់សួរគាត់ណាសួរគាត់ចឹងណាថាគាត់មកពីណាហើយគាត់អឺជាអ្នករត់អាជីពឬក៏មិនបានគាត់រត់លឿនបងបង ហើយក៏គាត់ថាអត់រត់អាជីពណាស់ណាទេតែគាត់ថាគាត់ មកចូលរួមដើម្បីលើកស្ទួយខេត្តកោះកុងដើម្បីឲ្យមានទេសចរមកលេងច្រើនអញ្ចឹងបងប្អូនហើយបន្ទាប់មកនេះក៏ឃើញបងប្អូនគាត់ចាប់ផ្ដើមបានស្អីគេអាហ្នឹងគេហៅថាមេដៃបងប្អូនអូគេបានមេដៃម្នាក់មួយម្នាក់មួយយើងចាប់ផ្ដើមថតហើយនឹងនេះគឺគឺ influencer ដែរបងប្អូនអញ្ចឹងពីណាស្គាល់បងស្រីនេះខ្លះ comment មកនេះអូយបងប្អូនហើយនេះគេបានអឺអាមេដៃមាសហ្នឹងម្នាក់មួយម្នាក់មួយអត់តា អត់តែខ្ញុំខ្ញុំអត់បាន ខំតែថតដែរតែអត់បានទេព្រោះអត់បានរត់ផងហ្នឹងអញ្ចឹងបានតែមកថតអញ្ចឹងហ្នឹងហើយបងប្អូននេះគឺលោកច័ន្ទធាបងប្អូនហ្នឹងហើយលោកច័ន្ទធាហ្នឹងហើយគាត់ក៏ជាអ្នកបកស្រាយនៅការកម្មវិធីធំធំថ្នាក់ជាតិអញ្ចឹងបងប្អូនអញ្ចឹងអរគុណមែនទែនហើយហ្នឹងហើយក៏ឃើញបងអូនស្រីបងអូនប្រុសគាត់ចាប់ផ្ដើមមកអូគេបានកាក់ មេដៃមាសហ្នឹងអូគេបង្ហាញបង្ហាញម្នាក់មួយម្នាក់មួយហើយនេះគឺបងប្អូនកាយរិទ្ធក៏គេរៀបចំចេញទៅដែរព្រោះអីកម្មវិធីក៏ចិត្តចប់អញ្ចឹងហើយនេះក៏អរគុណលោកអឺសំអាងវឌ្ឍនៈបាទគាត់ក៏មកចូលរួមដែរហ្នឹងហើយហើយនេះលោកចន្ទធាកំពុងតែប្រកាសលេខលេខរៀងអ្នកឈ្នះលេខ1លេខ2អញ្ចឹងណាហើយក៏មានបងបងសមត្ថកិច្ចគាត់មកការពារហ្នឹងហើយ មិនត្រឹមតែសមត្ថកិច្ចទេខងកងរាជវត្តហាត់ក៏គាត់មកការពារដែរហើយនេះគឺបងប្អូនដែលគាត់បងបងដែលគាត់រត់ហើយបងប្អូនគាត់រត់ហើយយើងអស់កម្លាំងអូយមកអង្គុយមកឈរផឹកអឺ VX បងប្អូនផឹកកីឡា VX គាត់ហៅឆ្ងាញ់ណាស់បងអើយជាតិណាស់បាទអរគុណច្រើនដែលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់កម្មវិធីរត់ប្រណាំងដើម្បីជាតិសូមអរគុណសូមជម្រាបលាជូនពរឲ្យបងប្អូនជួបតែសំណាងល្អគ្រប់គ្រប់គ្នាអរគុណដែលមកលេងកោះកុងកោះកុងគឺសុវត្ថិភាព។